បាទសូមស្វាគមន៍ពុកម៉ែបងប្អូនសិស្សានុសិស្សលោកគ្រូអ្នកគ្រូទាំងអស់បាទក្នុងคลิปវីដេអូមួយនេះខ្ញុំនឹងបង្ហាញបាទអ្នកនរគ្នាអំពីការចាប់ផ្ដើមដំបូងនៃ Google Form រហូតដល់ដំណើរការនៃការប្រឡងរបស់សិស្សនិងរហូតដល់របៀបកែអញ្ចឹងយើងលេងមួយសេតយកហ្មងហ្នឹងហើយរាល់វីដេអូមុនយើងបានសិក្សាទៅលើធាតុមួយរបស់វាឥឡូវយើងចាប់ផ្ដើមធ្វើការអនុវត្តទៅលើការអនុវត្ត e-test មួយដែរឲ្យត្រូវជាមួយនឹងស្តង់ដាររបស់ការប្រឡងរបស់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់គ្នាតោះអូខេឥឡូវយើងចាប់ផ្ដើមបើក browser នឹងមក browser Chrome នឹងមកចឹងរបៀបចូលใน Google Form មានច្រើនរបៀបនឹងយើងចង់ចូលតាមណាក៏បានតែចិត្តយើងរាល់វីដេអូដែលខ្ញុំបរៀនមកយើងចង់ចូលតាម app របស់វាក៏បានដែរគឺចូលតាម Drive ក៏បានមានតែយើងចូលតាម file address ក៏បានដែរគឺថា form.google.com enter មកបាទយើងនឹងឃើញមានផ្ទាំងថ្មីបាទនៃឆ្លាងបាទអញ្ចឹងយើងចុចបូកមកដើម្បីបង្កើត new form បាទជាដំបូងយើងត្រូវដាក់ឈ្មោះឲ្យវាតើយើងដាក់យ៉ាងដូចម្ដេចបាទអញ្ចឹងខ្ញុំចង់ធ្វើវិញ្ញាសាបែប e-test មួយខ្ញុំដាក់ថាវិញ្ញាសាទី1វិញ្ញាសាទី1នេះចង់ប្រឡងស្អីគេយើងធ្វើការ description មកដាក់ថាជីវវិទ្យាទៅជីវវិទ្យាអញ្ចឹងយើងដាក់ description អញ្ចឹងមកដាក់ថាជីវវិទ្យាថ្នាក់ទី12រយៈពេលអញ្ចឹងយើងដាក់រយៈពេល50នាទីទៅ50នាទីនិង50នាទីតោះមកយើងបង្កើតជាសំណួរប៉ុន្តែដំបូងយើងដាក់ឈ្មោះបាទឲ្យគាត់បំពេញបាទឈ្មោះអញ្ចឹងខ្ញុំយក short answer ខ្ញុំយក require ខ្ញុំដាក់ description បាទដាក់ description គឺចូលអញ្ចឹងបន្តភេទដូចតែឈ្មោះអញ្ចឹងខ្ញុំធ្វើការ duplicate បាទអញ្ចឹងដូរទៅជាភេទមកហើយ duplicate បន្ទាប់ពីនឹងហើយបន្ទាប់ពី duplicate បន្ទាប់ពីភេទហើយគឺចូលដល់អីគេទៀតបាទថ្នាក់អញ្ចឹងខ្ញុំបូកទៅមកថ្នាក់បាទថ្នាក់ទីយើងយកជា multiple choice ដោយសារវាមានច្រើនហើយរើសតែមួយបាទមានទី7ទី8ទី9ទី10ទី11ហ្នឹងហើយអញ្ចឹងខ្ញុំដាក់ require ហ្នឹងហើយតោះមកខ្ញុំចាប់ផ្ដើមបង្កើតសំណួរមួយទៀតគឺបូកបាទបង្កើតបូកមួយទៀតគឺដាក់ថានៃថ្នាក់បាទនៃថ្នាក់នេះខ្ញុំយកលក្ខណៈជាតិចបាទជាតិចប៉ុន្តែយកវាជា short answer ហើយខ្ញុំ set validation ឲ្យវា set response validation ឲ្យវាហើយខ្ញុំយកជាតិចបាទជាតិចយើងសេបានច្រើនញូលែងបាទញូលែងដាក់បានសរសេរបានតែមួយទេហ្នឹងហើយលែងហ្នឹងក៏ជាតិចដែរប៉ុន្តែប្រភេទកំណត់បានតែមួយឬក៏2ឬក៏3អាស្រ័យតែយើងដាក់ចំនួនឡើងនេះយើងដាក់10សរសេរបាន10ដាក់មួយបានសរសេរបានមួយទេបាទគឺបញ្យល់ហើយអញ្ចឹងយើងដាក់ description ឲ្យវាបន្តិចមកដាក់ description ចូលបាទចូលបញ្ចូលតែមួយតួអក្សរបាទមួយតួអក្សរឧទាហរណ៍A B C ចឹងទៅចុចហ្នឹងលើហើយបើសិនបញ្ចូលខុសឲ្យវា message មកអញ្ចឹងដូចគ្នាដាក់ require បាទដូចក្បាលដំបូលនៃការប្រឡងដាក់ប៉ុណ្ណឹងបានមិនច្រើនពេកទេហើយលោកគ្រូចង់ដាក់មួយទៀតតែចិត្តចង់បន្ថែមមួយទៀតតែចិត្តចុះខ្ញុំដាក់តែប៉ុណ្ណឹងទេឥឡូវខ្ញុំបង្កើតមកក្បាលដំបូលមានមក page អញ្ចឹងខ្ញុំចុចឡើងនេះដើម្បីបង្កើតនៅ session ថ្មីបង្កើត page ថ្មីអញ្ចឹងនៅ page ទី2នេះខ្ញុំដាក់រមាំងមួយចូលជ្រើសរើសចម្លើយត្រឹមត្រូវហ្នឹងហើយអញ្ចឹងdescription យើងចង់ដាក់ទៅខ្ញុំបង្កើតសំណួរអញ្ចឹងខ្ញុំយក multiple choice
បាទសំណួរទី1របស់ខ្ញុំសួរថាតើអូស្វែជាអ្វីបាទអនថាទី1កំណត់ញីឈ្មោះអញ្ចឹងទៅអឺដាក់ថាប្រដាប់បន្តពូជបាទយកទៅប៉ុណ្ណឹងទេបាទខ្ញុំយកទៅប៉ុណ្ណឹងទេតោះអូខេឥឡូវខ្ញុំ set ជាចម្លើយដាក់បន្ទុកឲ្យបាទ1ដាក់5 1ដាក់5 1 5 1 5តើអញ្ចឹងខ្ញុំចាប់ដើម set ចម្លើយបាទនេះ setting បាទ setting ហើយ quiz ហ្នឹងហើយបាទ quiz make ចឹងទៅ make this a quiz ចឹងទៅចប់ហើយអត់តែស្លេចអាហ្នឹងហើយចប់មកធ្វើទៀតហ្នឹងមកធ្វើទៀតតោះអូខេឥឡូវយើងដាក់បន្ទុកឲ្យវាដាក់បន្ទុកវាបាទយើងដាក់បន្ទុកវាមកយើងចុចលើ answer key នេះ answer key បាទ answer key ឃើញទេ answer key ហ្នឹងខ្ញុំដាក់10បន្ទុកបាទ10បន្ទុកបាទ10បន្ទុកហើយខ្ញុំដានបាទចប់ហើយយើងមើលចម្លើយមួយណាត្រូវយើងចុចម្ដងទៀតគឺ command ញីត្រូវអញ្ចឹងចុចលើ command ញីហើយដានមកចប់ណាលើនេះខ្ញុំយកជា multiple grid វិញបាទ multiple choice grid នេះអញ្ចឹងខ្ញុំដាក់ថាចូលធ្វើការគូបគង clone បាទតោះអានេះគឺចម្លើយខាងនេះគឺចម្លើយអានេះជាសំណួរខាងនេះជាចម្លើយអញ្ចឹងគូបគងមកក្រុមខ្ញុំដាក់មកក្រុមដែលមានព័ត៌មាន genetic ដូចគ្នាអានេះខ្ញុំដាក់មកមានទំហំធំហើយស្អិត albumin 3.8 កំណត់ញីកំណើនក្រូម៉ូសូមបាទអញ្ចឹងតោះខ្ញុំដាក់ចម្លើយឲ្យវាអូខេលើហើយអញ្ចឹងយើងខាងនេះមាន5ខាងនេះក៏មាន5ដូចគ្នាខាងនេះមាន6ខាងនេះក៏មាន6អញ្ចឹងបើថា5ដូចគ្នា6ដូចគ្នាខ្ញុំ set ចម្លើយបាទអញ្ចឹងក្នុងមួយសំណួរហ្នឹងគឺខ្ញុំឲ្យចំបន្ទុកសរុបទាំងអស់50ចាហ្នឹងខ្ញុំឲ្យ40ហ្មង40បាទ40នេះត្រូវហើយហ្នឹងហើយតោះឥឡូវខ្ញុំ set ចម្លើយខ្ញុំចាប់ដើម set ចម្លើយម្ដងទៀត set ចម្លើយបាទ set ចម្លើយអានេះអូស្វែវាត្រូវជាមួយនឹងកំណត់ញីបាទ stigmat វាត្រូវជាមួយធំហើយស្អិត 3n albumin 3.8 diploid ចំនួនក្រូម៉ូសូម clone បាទអូខេមានតែប៉ុណ្្នឹងឥឡូវយើង view មកហើយអានេះកែហ្នឹងដាក់បន្ទុកអូតូហ្នឹងមកឃើញហ្នឹងរបៀបកែហើយសិស្សធ្វើតោះ review មកដាក់ឈ្មោះដាក់ថាសួងចានីបាទហើយដាក់ថាប្រុសទី10ចឹងទៅA វាយលើអត់បានវាយតែមួយទេ nick អញ្ចឹងខ្ញុំ tick Osware ស្អីគេstigmat អីគេ 3n 3.8 clone រួចខ្ញុំ submit យកខ្ញុំ view score បាទចប់ហើយអូខេចប់ប៉ុណ្ណឹងហ្នឹងហើយបាទចំពោះ Google Form គឺខ្ញុំបានបញ្ចប់ហើយបាទបញ្ចប់ដោយស្ថាពរតើយើងទទួលលទ្ធផលបានប៉ុន្មានចាំគិតតទៅទៀតមានចម្ងល់ត្រង់ណាចាំខ្ញុំធ្វើចំណុចកលឹះទូចទៀតនឹងអរគុណច្រើនសម្រាប់ការសិក្សាទៅលើ Google Form អរគុណច្រើនហ្នឹងហើយយើងនឹងជួបគ្នានៅបន្តទៀតតាក់ទងជាមួយនឹង
Google Sheet Google Doc ហ្នឹងហើយបាទយើងរៀនមកអាបរបស់ Google ទាំងអស់នឹងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ